ដោយសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS និងសាកលវិទ្យាល័យអាស៊ីអឺរ៉ុបមានបន្ថែមសេវាកម្មធានារ៉ាប់រងនិស្សិតលើគ្រោះថ្នាក់ផ្សេងៗជំរាបសួរលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយស៊ូងសុភារីពលរដ្ឋមានចំនួនដីធ្លីស្នើទូតបរទេសចូលរួមឃ្លាំមើលសវនកម្មលើស្ត្រីបង្កក់មេដឹកនាំគណៈបក្សសង្គ្រោះជាតិវាយប្រហារលើគណៈបកបង្កើតថ្មីហើយអំពាវនាវសកម្មជនអ្នកគាំទ្រកុំឲ្យបែកបាក់គណៈកម្មការទី1របស់សភាកំពុងតែពិនិត្យបណ្ដឹងរបស់ពលរដ្ឋ43គ្រួសារថ្មីនៅឡពីងចំណែកព័ត៌មានអន្តរជាតិសហរដ្ឋអាមេរិករុះរើមន្ត្រីសំខាន់ក្នុងទីភ្នាក់ងារចារកម្មក្រុមអាកៃដានៅយេម៉ែនប្រកាសថាខ្លួនជាអ្នកបញ្ជាឲ្យមានភារវកម្មប្រឆាំង Charlie Hebdo RFIនៅព្រឹកថ្ងៃប្រហ័សនេះប្រជាពលរដ្ឋដែលមានចំនួនដីធ្លីនៅក្នុងតំបន់បង្កក់បរិយាកីឡានិងថ្មគោលជាដើមប្រមាណជាង100នាក់ក្នុងនោះរួមមានទាំងព្រះសង្ឃមួយចំនួនផងបានដង្ហែក្បួនដាក់លិខិតអញ្ជើញទៅកាន់ស្ថានទូតបរទេសចំនួន9ប្រចាំនៅកម្ពុជានិងរដ្ឋសភាជាតិដើម្បីចូលរួមឃ្លាំមើលសវនកម្មលើស្ត្រីបង្កក់នៅស្លាវតូនឹងបើកសវនកម្មជំនុំជម្រះលើស្ត្រីអ្នកភូមិបង្កក់ចំនួន10នាក់និងអតីតព្រះសង្ឃមួយអង្គផងនៅថ្ងៃទី22ខែមករាឆ្នាំ2015ខាងមុខនេះវ៉ាន់សុគន្ធាជួនសេចក្តីរាយការណ៍ព្រោះតែអស់ជំនឿលើប្រព័ន្ធតុលាការនៅកម្ពុជាក្រមប្រជាពលរដ្ឋមានចំនួនដីធ្លីទាំងនោះបានសម្រេចប្រមូលផ្តុំគ្នាដង្ហែដាក់លិខិតអញ្ជើញទៅកាន់ស្ថានទូតចំនួន9ប្រចាំនៅកម្ពុជានិងរដ្ឋសភាជាតិដើម្បីចូលរួមឃ្លាំមើលសវនកម្មលើស្ត្រីបង្កក់ចំនួន10រូបនិងអតីតព្រះសង្ឃមួយអង្គផងដែលពេលនេះកំពុងជាប់ឃុំនៅក្នុងពន្ធនាគារព្រៃសរក្បួនដង្ហែដាក់លិខិតអញ្ជើញបានផ្ដើមធ្វើមុនគេនៅស្ថានទូតបារាំងក្នុងទីក្រុងភ្នំពេញសម្រាប់ស្ថានទូតបារាំងក្រៅពីដាក់លិខិតអញ្ជើញក្រមប្រជាពលរដ្ឋមានចំនួនដីធ្លីក៏បានដាក់កម្រងផ្កាគោរពវិញ្ញាណក្ខន្ធអ្នកកษัត្រិយបារាំងរបស់ទស្សនាបតី Charlie Hebdo ដែលរងការបាញ់ប្រហារពីក្រុមភេរវករអ៊ីស្លាមជ្រុលនិយមកាលពីសប្តាហ៍មុននៅក្នុងទីក្រុងប៉ារីសផងដែរបន្ទាប់ពីស្ថានទូតបារាំងក្រមប្រជាពលរដ្ឋបានដង្ហែលិខិតអញ្ជើញដាក់ទៅកាន់ស្ថានទូតអង់គ្លេសអាមេរិកសហភាពអឺរ៉ុបអូស្ត្រាលីជប៉ុននិងស្ថានទូតចំនួន3ទៀតមុននឹងបញ្ចប់នៅរដ្ឋសភាជាតិកម្ពុជាអ្នកស្រីពៅសុភាតំណាងអ្នកភូមិបង្កក់បានថ្លែងថាការដាក់លិខិតអញ្ជើញនេះក្រមប្រជាពលរដ្ឋសង្ឃឹមថាឯកអគ្គរដ្ឋទូតនិងរដ្ឋទូតនៃស្ថានទូតទាំងនោះនឹងចូលរួមឃ្លាំមើលសវនកម្មលើស្ត្រីបង្កក់នេះដើម្បីបានដឹងថាតើតុលាការនៅស្រុកខ្មែរមានឯករាជ្យឬស្ថិតក្រោមការបង្គាប់បញ្ជាពីរដ្ឋាភិបាលអ្នកស្រីបានបន្តថាស្ថានទូតប្រទេសមហាអំណាចដូចជាបារាំងជាដើមដែលជាប្រទេសហត្ថលេខីលើកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីស$23អាចដាក់សម្ពាធលើរដ្ឋាភិបាលខ្មែរដើម្បីធ្វើយ៉ាងណាឲ្យតុលាការស្រុកខ្មែរមានឯករាជ្យដែលអាចផ្ដល់យុត្តិធម៌ដល់ស្ត្រីបង្កក់ដែលកំពុងជាប់ឃុំទៅនោះបានលោកអំសំអាតប្រធានបច្ចេកទេសស៊ើបអង្កេតរបស់អង្គការលីកាដូដែលបានឃ្លាំមើលការដង្ហែដាក់លិខិតអញ្ជើញរបស់ក្រមប្រជាពលរដ្ឋមានចំនួនដីធ្លីនេះយល់ថាការស្វែងរកការអន្តរាគមន៍ពីស្ថានទូតបរទេសពីសំណាក់ក្រមប្រជាពលរដ្ឋទាំងនេះគឺដោយសារពួកគេបាត់បង់ជំនឿលើប្រព័ន្ធតុលាការស្រុកខ្មែរហើយពួកគេរំពឹងថាស្ថានទូតបរទេសទាំងនោះជាពិសេសប្រទេសផ្ដល់ជំនួយដល់កម្ពុជាអាចមានឥទ្ធិពលជំរុញឲ្យមានការដោះលែងអ្នកកំពុងជាប់ឃុំទាំងនោះសូមបញ្ជាក់ថាស្ត្រីនៅភូមិបង្កក់ដែលកំពុងជាប់ឃុំទាំងនោះត្រូវបានតុលាការសាលាដំបងរាជធានីភ្នំពេញកាលពីអំឡុងខែវិច្ឆិកាឆ្នាំ2014បានសម្រេចផ្តន្ទាទោសឲ្យជាប់ពន្ធនាគារក្នុងម្នាក់រយៈពេល1ឆ្នាំនិងពិន័យជាប្រាក់ចំនួន2លានរៀលពីបទធ្វើឲ្យកកស្ទះចរាចរណ៍និងប្រឆាំងមន្ត្រីរាជការសាធារណៈបន្ទាប់ពីពួកគេចេញតវ៉ាបិទផ្លូវនៅមុខសាលារាជធានីភ្នំពេញរឿងទឹកលិចផ្ទះរបស់ខ្លួនស្ត្រីអ្នកភូមិបង្កក់ទាំងនោះនិងអតីតព្រះសង្ឃមួយអង្គផងដែលតែងតែចេញមុខតវ៉ាជារឿយៗនឹងត្រូវតុលាការស្រាវតោបើកសវនកម្មជំនុំជម្រះឡើងវិញនៅថ្ងៃទី22មករាឆ្នាំនេះយ៉ាងណាក៏ដោយលោកអំសំអាតបានសម្ដែងសុទិដ្ឋិនិយមថាស្រាវតោនឹងដោះលែងអ្នកទាំងនោះឲ្យមានសេរីភាពឡើងវិញដោយសារមិនមានភស្តុតាងណាមួយបញ្ជាក់ថាពួកគេបានប្រព្រឹត្តដោយការចោទប្រកាន់នោះឡើយនៅរសៀលថ្ងៃទី15មករានេះតុលាការសាលាអូតូនឹងបើកសវនកម្មលើសំណុំរឿងសុំនៅក្រៅឃុំរបស់លោកមីកសវណ្ណារានិងសកម្មជន4នាក់ផ្សេងទៀតនេះបើតាមការបញ្ជាក់របស់លោកអំសំអាតប្រធានផ្នែកបច្ចេកទេសស៊ើបអង្កេតអង្គការលីកាដូសូមរំលឹកជូនថាលោកមីកសវណ្ណារាប្រធាននាយកដ្ឋានផ្សព្វផ្សាយនិងព័ត៌មានរបស់គណៈបក្សសង្គ្រោះជាតិនិងសកម្មជនផ្សេងទៀតត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2014នៅជិតមន្ទីរពេទ្យអង្គឌួងក្រោមបទចោទប្រកាន់ជាប់ពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍រំដោះទីលានប្រជាធិបតេយ្យកាលពីថ្ងៃទី15ខែកក្កដាឆ្នាំ2014កន្លងទៅ
នេះជាដោយឡែកពីគណៈបកសង្គ្រោះជាតិបន្ទាប់ពីវិលត្រឡប់មកពីអឺរ៉ុបវិញលោកសំរងស៊ីនិងលោកកឹមសុខាមេដឹកនាំគណៈបកសង្គ្រោះជាតិបានដាក់កាលវិភាគចុះមូលដ្ឋានជួបសកម្មជនអ្នកគាំទ្រតាមបណ្ដាខេត្តជាច្រើនកាលពីថ្ងៃពុធនៅខេត្តកំពង់ស្ពឺបន្តនៅថ្ងៃប្រហ័សនេះនៅខេត្តកោះកុងព្រះសីហនុខេត្តស្វាយរៀងនិងខេត្តកណ្ដាលរហូតដល់ថ្ងៃទី17មករានៅតាមបណ្ដាខេត្តទាំងនោះលោកសំរងស៊ីបានអំពាវនាវដល់សកម្មជនអ្នកគាំទ្រឲ្យបន្តរួបរวมកុំឲ្យមានការបែកបាក់លោកសំរងស៊ីក៏ចាប់ផ្ដើមវាយប្រហារមិនចំឈ្មោះលើគណៈបកទៅបង្កើតថ្មីថាដើម្បីជួយដល់គណៈបកប្រជាជនកម្ពុជាតែប៉ុណ្ណោះលីមេងហួរជូនព័ត៌មាន គឺកាលពីថ្ងៃពុធទី14មករានៅខេត្តកំពង់ស្ពឺលោកសំរងស៊ីបានប្រកាសទៅកាន់សកម្មជនអ្នកគាំទ្រគណៈបកសង្គ្រោះជាតិថាគណៈបកថ្មីដែលទើបបង្កើតគ្រោងនឹងបង្កើតដើម្បីតែបំបែកសម្លេងគណៈបកសង្គ្រោះជាតិជាគូប្រជែងតែមួយគត់នឹងគណៈបកប្រជាជនកម្ពុជាទោះបីជាគណៈបកទាំងនោះដឹងខ្លួនហើយថាមិនមែនដើម្បីឈ្នះខ្លួនឯងក៏ដោយក៏ប៉ុន្តែធ្វើដើម្បីប្រយោជន៍គណៈបកប្រជាជនកម្ពុជាប៉ុណ្ណោះដូច្នេះតាមលោកសំរងស៊ីគណៈបកសង្គ្រោះជាតិអ្នកប្រជាធិបតេយ្យនិងអ្នកស្នេហាជាតិត្រូវតែបន្តរួបរวมគ្នាលោកសំរងស៊ីដូច្នេះសូមអរគុណចិត្តពិចារណាគណៈបកប្រជាជនកម្ពុជាត្រូវខ្លួនមិនមានឈ្នះទេខ្លួនជើងមកបានរំខានយើងមកបែរសម្លេងយើងតិចគណៈបកប្រជាជននេះគណៈបកប្រជាជនអត់មានឈ្នះខ្លួនឯងទេតែធ្វើឲ្យគណៈបកប្រជាជនឈ្នះបងប្អូនយើងបងប្អូនមិនត្រូវយើងស្អើជួយគណៈបកប្រជាជនការលើកឡើងរបស់លោកសំរងស៊ីដូចនេះទោះជាមិនចេញឈ្មោះឲ្យចំក៏ប៉ុន្តែគេដឹងថាសម្ដៅទៅលើក្រុមលោកកែមលីព្រមទាំងមេដឹកនាំអង្គការសង្គមស៊ីវិលមួយចំនួនទៀតដែលជាស្ថាបនិកបណ្ដាញពលរដ្ឋដើម្បីអភិវឌ្ឍសង្គមឬខ្មែរដើម្បីខ្មែរក្រុមបណ្ដាញថ្មីនោះកំពុងតែគៀងគរប្រជាពលរដ្ឋបង្កើតគណៈបកនៅមូលដ្ឋានដែលនឹងអាចលេចជារូបរាងក្នុងខែមីនាដោយបដិសេធថាមិនមានគណៈបកប្រជាជនកម្ពុជានៅពីក្រោយលោកកែមលីបានចាត់ទុកការវិភាគរបស់លោកសំរងស៊ីថាមិនទាន់គ្រប់ជ្រុងជ្រោយហើយថាការវាយប្រហារនោះគឺជាការជួយឃោសនាឲ្យបណ្ដាញខ្មែរដើម្បីខ្មែរទៅវិញទេលោកកែមលីជារួមយើងបើកចំហឲ្យមានការស៊ើបអង្កេតជាថាវិការយើងបើកចំហមានការស៊ើបអង្កេតជាព័ត៌មានបើសិនជាគណៈបកនគរជាតិគាត់សង្ស័យអញ្ចឹងគាត់អាចបង្កើតក្រុមធំមួយមានការស៊ើបអង្កេតយើងទទួលឬមួយក៏សង្ស័យថាមានរ៉ែងវត្ថុពីគណៈបព្វជិជនអីមានស្ថាប័នណាក៏ដោយជាអាចមានថាវិការជួលស្ថាប័នសវនកម្មឯករាជ្យមានការស៊ើបអង្កេតវាយើងធ្វើនេះគឺតាមសមត្ថភាពតាមលទ្ធភាពយើងណាហើយចូលលុយគ្នាបន្តិចតួចដើម្បីធ្វើថ្ងៃសៅរ៍ថ្ងៃអាទិត្យអីចឹងណាគណៈកម្មការសិទ្ធិមនុស្សនិងទទួលពាក្យបណ្ដឹងរបស់រដ្ឋសភាកាលពីម្សិលមិញបានចុះទៅប្រមូលទិន្នន័យចំពោះបណ្ដឹងរបស់ពលរដ្ឋចំនួន43គ្រួសារថ្មីទៀតក្នុងសហគមន៍ឡោពីងស្រុកតាចេះខេត្តកំពង់ឆ្នាំងដែលអះអាងថារងផលប៉ះពាល់ពីការអភិវឌ្ឍនៃក្រុមហ៊ុន KDC ប៉ុន្តែអាជ្ញាធរនៅមិនទាន់អាចបញ្ជាក់អត្តសញ្ញាណដីធ្លីដែលអះអាងនោះថាស្ថិតនៅក្នុងតំបន់ចំនួននៅឡើយទេសុនមេសាលំអិតបន្ថែមគណៈកម្មការទី1របស់រដ្ឋសភាបានបញ្ចប់ការប្រមូលព័ត៌មានស្ដីពីបណ្ដឹងរបស់ពលរដ្ឋចំនួន43គ្រួសារថ្មីដែលអះអាងថាបានប៉ះពាល់ដោយការអភិវឌ្ឍរបស់ក្រុមហ៊ុន KDC នៅខេត្តកំពង់ឆ្នាំងហើយប៉ុន្តែគណៈកម្មការនៅមានភាពស្រពិចស្រពិលពីអត្តសញ្ញាណដីនៅក្នុងតំបន់ចំនួននេះបើតាមការបញ្ជាក់ពីលោកជាពូចសមាជិកគណៈកម្មការទី1ដែលបានចុះទៅកាន់តំបន់ចំនួនសមាជិករដ្ឋសភាបកប្រឆាំងរូបនេះបានបញ្ជាក់ថាប្រជាពលរដ្ឋចំនួន43គ្រួសារថ្មីបន្ថែមនេះគឺជាអ្នកមកតវ៉ានិងដាក់ពាក្យបណ្ដឹងថ្មីមកកាន់គណៈកម្មការទី1កាលពីឆ្នាំ2014កន្លងទៅប៉ុន្តែគណៈកម្មការនិងអាជ្ញាធរនៅមិនទាន់អាចកំណត់អត្តសញ្ញាណដីធ្លីដែលពលរដ្ឋទាំង43គ្រួសារនោះបានអះអាងនៅឡើយនោះទេដែលលោកឡាត់គីមន្ត្រីអង្គការហុកដែលបានកាន់ករណីនៅតំបន់ឡពីងនេះបានបញ្ជាក់ថាប្រជាពលរដ្ឋទាំង43គ្រួសារនោះគឺជាអ្នកដែលបានធ្លាប់អាស្រ័យផលលើផ្ទៃដីដែលមានចំនួនជាមួយក្រុមហ៊ុន KDC របស់លោកស្រីជាខេងបើតាមលោកឡាត់គីប្រជាពលរដ្ឋទាំង43គ្រួសារនោះមានផ្ទៃដីប្រមាណជាង90ហិកតានៅក្នុងតំបន់ចំនួនប៉ុន្តែទាំងលោកជាពូចនិងលោកឡាត់គីបានលើកឡើងពីចម្ងល់ថាហេតុអ្វីបានប្រជាពលរដ្ឋទាំង43គ្រួសារថ្មីនេះទើបចេញតវ៉ាខណៈដែលប្រជាពលរដ្ឋនៅក្នុងភូមិឡពីងផ្សេងទៀតបានចេញតវ៉ារួចមកហើយនោះសូមបញ្ជាក់ថាក្នុងចំនួននៅតំបន់ឡពីងខេត្តកំពង់ឆ្នាំងនេះដែលធ្លាប់មានដល់ការចាប់ពលរដ្ឋដាក់ពន្ធនាគារនិងការបណ្តេញពលរដ្ឋចេញពីផ្ទះសម្បែងនោះអាជ្ញាធរនិងក្រុមហ៊ុននាពេលនេះបានត្រឹមទទួលស្គាល់ពលរដ្ឋចំនួន52គ្រួសារដែលមានផ្ទៃដីកាន់កាប់ប្រមាណជាង100ហិកតាតែប៉ុណ្ណោះសូមរំលឹកបន្តិចថាក្រុមហ៊ុន KDC មានទំនាស់ដីធ្លីប្រមាណជាង182ហិកតានៅក្នុងនោះពលរដ្ឋដែលបានអះអាងថារងផលប៉ះពាល់
គឺមាន82ឬ83គ្រួសារយ៉ាងណាក៏ដោយលោកឡាត់គីមន្ត្រីអង្គការសិទ្ធិមនុស្សអាត់ហុកបានស្នើឲ្យមានដំណោះស្រាយដោយឈរលើគោលជំហររបស់ប្រជាពលរដ្ឋដោយឡែកលោកជាពូជសមាជិកគណៈកម្មការទី1របស់រដ្ឋសភាបានបញ្ជាក់ថាប្រជាពលរដ្ឋទាំង43គ្រួសារនឹងទទួលបានការដោះស្រាយក្រោយពេលអត្តសញ្ញាណដីធ្លីរបស់ពួកគាត់ត្រូវបានកំណត់និងទទួលស្គាល់សវនាការលើសំណុំរឿង002វគ្គ2នឹងចាប់ផ្ដើមសាជាថ្មីនៅថ្ងៃទី21ខែមករាឆ្នាំ2015តាមគម្រោងនៅថ្ងៃទី15មករានេះតុលាការខ្មែរក្រហមត្រូវបើកសវនាការលើសំណុំរឿង002វគ្គ2ប៉ុន្តែក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី14មករាបង្ហាញថាអង្គជំនុំជម្រះសាលាដំបងនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាត្រូវបានផ្ដល់ព័ត៌មានដោយមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតថាលោកខៀវសំផននឹងមិនអាចចេញពីមន្ទីរពេទ្យនៅមុនថ្ងៃទី15មករានេះបានទេហេតុដូច្នេះសវនាការដែលក្រុងនឹងធ្វើឡើងនៅថ្ងៃទី15មករានេះត្រូវបានលុបចោលសេចក្តីប្រកាសក៏បានលើកឡើងថាអង្គជំនុំជម្រះសាលាដំបងក៏បានបង្គាប់ឲ្យមានការវិយតម្លៃផ្នែកវិទ្យាសាស្ត្រពីអ្នកជំនាញដែលត្រូវបានតែចាត់តាំងដោយតុលាការរួចហើយដើម្បីវិយតម្លៃលើសម្បទាក្នុងការចូលរួមសវនាការរបស់ជនជាប់ចោទទាំងពីរនៅថ្ងៃទី19និងថ្ងៃទី20ខែមករាខាងមុខយើងសូមងាកមកចាប់អារម្មណ៍ពីព័ត៌មានអន្តរជាតិវិញដោយផ្ដើមចេញពីសហរដ្ឋអាមេរិកទីភ្នាក់ងារចារកម្មសហរដ្ឋអាមេរិករុះរើក្រុមការងារដឹកនាំរបស់ខ្លួនបន្ទាប់ពីមានរឿងអាស្រូវកាលពីប៉ុន្មានខែចុងក្រោយនេះមន្ត្រីសំខាន់ទទួលបន្ទុកខាងការពារគ្រួសារលោកប្រធានាធិបតីអូបាម៉ាត្រូវបានដកចេញពីតំណែងដោយលោក Joseph Glency ដែលជានាយកស្ដីទីលោក Joseph Glency បានចូលមកគ្រប់គ្រងទីភ្នាក់ងារចារកម្មអាមេរិកបន្ទាប់ពីការលាលែងពីតំណែងរបស់អ្នកស្រី Julia Pearson កាលពីឆ្នាំមុនយើងស្ដាប់ឯមីកាលពីខែកញ្ញាឆ្នាំមុនបរិះវង្វេងស្មារតីម្នាក់ជាទាហានជើងចាស់ក្នុងសង្គ្រាមវៀតណាមបានចូលទៅក្នុងសេតវិមានបន្ទាប់ពីបានរត់ដោយគ្មានខ្លាចលើសួនស្មៅនៅខាងមុខនៃវាសនដ្ឋានប្រធានាធិបតីដែលតាមទ្រឹស្ដីជាកន្លែងមានសុវត្ថិភាពជាងគេឧបទ្ទហេតុនេះមិនយូរប៉ុន្មានបានលាតត្រដាងដំណើរមិនប្រក្រតីខ្លាំងនៅក្នុងជួរកងអង្គរៈដែលទទួលបន្ទុកការពារសុវត្ថិភាពរបស់គ្រួសារលោកប្រធានាធិបតីអូបាម៉ាក្នុងចំណោមបញ្ហាទាំងនោះមានដូចជាការធ្វេសប្រហែសទាំងឡាយដែលប្រធានាធិបតីមិនបានពិនិត្យហ្មត់ចត់វប្បធម៌នីតិរដ្ឋភាពសម្រាប់មន្ត្រីជាន់ខ្ពស់ដែលមិនយកចិត្តទុកដាក់នឹងការផ្ដល់សញ្ញាអាសន្នដោយមន្ត្រីក្រមអាវ៉ាត់របស់ខ្លួនឡាកាលពីប៉ុន្មានខែមុនគេបានរកឃើញថាអំឡុងពេលដែលមានការបាញ់កាំភ្លើងទៅលើអគារប្រធានាធិបតីភ្នាក់ងារទទួលបន្ទុកការពារកូនរបស់លោកអូបាម៉ាពុំត្រូវបានគេយកត្រចៀកស្ដាប់ឡើយខណៈដែលពួកគេបានផ្ដល់សញ្ញាអាសន្នឲ្យមេកាយនានារបស់ខ្លួនលទ្ធផលនៃសវនកម្មឯករាជ្យដែលស្នើឡើងដោយលោកនាយកស្ដីទីឈ្មោះ Joseph Glency គឺច្បាស់ណាស់ថាមន្ត្រីជាន់ខ្ពស់ទាំងនោះមិនដល់កម្រិតពួកគេត្រូវបានស្នើឲ្យលាលែងពីតំណែងឬនឹងត្រូវបណ្តេញចេញពីការងារការរុះរើគណៈគ្រប់គ្រងដ៏ធំមួយនឹងត្រូវគេស្នើឡើងថ្លែងចេញពីទីក្រុង Cedar Falls នៃរដ្ឋ Iowa លោកប្រធានាធិបតីអូបាម៉ាបានប្រកាសពីដំណាក់កាលថ្មីនៃការបង្កើនលទ្ធភាពទទួលបាននៅអ៊ីនធឺណិតល្បឿនលឿនក្នុងតម្លៃសមរម្យនៅទូទាំងសហរដ្ឋអាមេរិកក្នុងកាលៈទេសៈថ្មីនៃការបង្កើនការប្រកួតប្រជែងសេដ្ឋកិច្ចព័ត៌មានសន្តិសុខព័ត៌មានវិទ្យានិងស្របតាមគោលនយោបាយនៃការលើកតម្កើងនៅគោលការណ៍អព្យាក្រឹតភាពនៃអ៊ីនធឺណិតលោកប្រធានាធិបតីអូបាម៉ាបាននិយាយថាអ៊ីនធឺណិតល្បឿនលឿនមិនមែនជាគ្រឿងប្រណិតនោះទេតែវាគឺជាតម្រូវការចាំបាច់តកតងទៅនឹងអាមេរិកដែរយុវជនអាមេរិកម្នាក់ដែលត្រូវបានបណ្ដុះគំនិតដោយក្រុមអង្គការរដ្ឋអ៊ីស្លាមជីហាតត្រូវបានចាប់ខ្លួននៅថ្ងៃម្សិលមិញពីបទរៀបចំផែនការវាយប្រហារដោយសម្ងាត់ទៅលើសភាអាមេរិកនេះបញ្យងតាមភ្នាក់ងារស៊ើបការសម្ងាត់ FBI និងក្រសួងយុតិធម៌អាមេរិកយុវជន Christopher Connell អាយុ20ឆ្នាំត្រូវបានឃុំឃាំងបន្ទាប់ពីរូបគេបានទិញអាវុធស្វ័យប្រវត្តិចំនួន2ដើមនិងគ្រាប់រំសេវចំនួន600គ្រាប់នៅក្នុងរដ្ឋ Ohio ក្រសួងយុតិធម៌បាននិយាយថាយុវជនម្នាក់នេះត្រូវបានចាប់ប្រកាន់ពីបទប៉ុនប៉ងសម្រាប់មន្ត្រីនិងបុគ្គលិកការងារអាមេរិកតកតងទៅនឹងបារាំងវិញនៅក្នុងសារវីដេអូដែលបង្ហោះផ្សាយតាមអ៊ីនធឺណិតកាលពីថ្ងៃពុធម្សិលមិញក្រុមអាល់កៃដានៅយេម៉ែនបានប្រកាសថាខ្លួនជាអ្នករៀបចំនិងបញ្ជាឲ្យមានភារវកម្មវាយប្រហារទៅលើទស្សនវិស័យ Charlie Hebdo ការចេញមុខទទួលខុសត្រូវលើភារវកម្មជាផ្លូវការរបស់អាល់កៃដានៅយេម៉ែនធ្វើឡើងនៅមួយសប្តាហ៍ក្រោយអំពើភារវកម្មបាញ់សម្លាប់អ្នកកាសែតនិងអ្នកគូរូបថ្លុកកំប្លែងរបស់បារាំង Charlie Hebdo នៅកណ្ដាលទីក្រុងប៉ារីសឈឺមុផាជួនព័ត៌មានពិស្ដា
ការចេញមុខទទួលខុសត្រូវរបស់ក្រុមអាល់កេដានៅយេម៉ែននេះបានបញ្ជាក់កាន់តែច្បាស់នៅការសន្និដ្ឋានរបស់អាជ្ញាធរបារាំងនៅក្នុងពេលដែលការស៊ើបអង្កេតកំពុងដំណើរការរដ្ឋអាជ្ញាបារាំងបានកំណត់រួចហើយថាភេរវជនបាញ់សម្លាប់អ្នកកាសែតបារាំងកាលពីថ្ងៃពុធសប្តាហ៍មុនគឺបងប្អូនគូស៊ីនោះមានជាប់ទាក់ទងទៅនឹងក្រុមអាក់ប៉ាក្រុមអាល់កេដានៅយេម៉ែនដែលជាបណ្ដាញមួយរបស់អាល់កេដាប្រចាំឧបទ្វីបអារ៉ាប់កាលពីថ្ងៃពុធម្សិលមិញវិទ្យុបារាំងអន្តរជាតិ RFI បានទទួលសារវីដេអូមួយរបស់ក្រុមអាល់កេដាជាភាសាអារ៉ាប់និងមានចំណងជើងជាភាសាអង់គ្លេសនៅក្នុងសារវីដេអូរយៈពេល10នាទីដែលមានដាក់រូបភាពវាយប្រហាររបស់ភេរវជនទៅលើទីស្នាក់ការរបស់ Charlie Hebdo ផងនោះ Nasser Ben Ali Al-Anasi មេដឹកនាំជាន់ខ្ពស់ម្នាក់របស់ក្រុមអាល់កេដានៅយេម៉ែនបានអះអាងថាវីរជនត្រូវបានគេរើសបញ្ចូលហើយនឹងបានធ្វើសកម្មភាពទៅតាមផែនការយ៉ាងជោគជ័យវីរជនដែលអ្នកទទួលខុសត្រូវជាន់ខ្ពស់អាល់កេដានៅយេម៉ែនចង់សម្ដៅនោះគឺបងប្អូនគូស៊ីដែលធ្វើភារកម្មបាញ់សម្លាប់ប៉ូលីសហើយនឹងអ្នកកាសែតរបស់ Charlie Hebdo កាលពីថ្ងៃពុធទី7មករានៅក្នុងសារវីដេអូនោះដែរអ្នកទទួលខុសត្រូវរបស់អាក់ប៉ាបានសង្កត់ធ្ងន់ដែរថាការដាក់ទិសដៅរៀបចំគម្រោងរួមទាំងការផ្ដោតហិរញ្ញវត្ថុសុទ្ធតែធ្វើឡើងដោយថ្នាក់ដឹកនាំជាន់ខ្ពស់របស់អាល់កេដាចំណែកឯគម្រោងភារកម្មវាយប្រហារ Charlie Hebdo គឺដើម្បីចង់សងសឹកឲ្យព្យាការីមូហាម៉េតនឹងត្រូវបានធ្វើឡើងបន្ទាប់ពីមានការបញ្ជារបស់មេធំអាល់កេដាគឺអៃម៉ាន់អាល់ហ្សាវ៉ាអ៊ីរីដែលបានអំពាវនាវឲ្យក្រុមអ៊ីស្លាមនៅទូទាំងពិភពលោកនោះវាយប្រហារទៅលើអឺរ៉ុបទៅតាមគ្រប់មធ្យោបាយទាំងអស់នៅក្នុងខ្សែវីដេអូនោះដែរក្រៅតែពីនិយាយសើចចំអកទៅលើក្រុមមេដឹកនាំពិភពលោកដែលបានចូលរួមដើរក្បួនកាលពីថ្ងៃអាទិត្យសប្តាហ៍មុននៅក្នុងទីក្រុងប៉ារីមេឃោសនារបស់អាក់ប៉ាបានកោតសរសើរផងដែរនៅស្នាដៃរបស់ភេរជនគូលីបាលីដែលបានសម្លាប់ជនជាតិជ្វីសនៅប៉ុកដឺវ៉ាងសែននិងថាសកម្មភាពរបស់គូលីបាលីនោះគ្មានជាប់ទាក់ទងទៅនឹងគម្រោងការរបស់អាល់កេដាទេក៏ប៉ុន្តែវាគ្រាន់តែកើតឡើងចំជួនគ្នាតែប៉ុណ្ណោះតាមមន្ត្រីស៊ើបការសម្ងាត់របស់យេម៉ែនវិញនៅឆ្នាំ2011បងប្អូនគូស៊ីទាំងពីរបានចូលទៅក្នុងទឹកដីយេម៉ែនតាមរយៈទឹកដីអូម៉ង់ហើយនឹងបានទទួលការបណ្ដុះបណ្ដាលពីក្រុមអាល់កេដាឲ្យជាបាញ់កាំភ្លើងនៅវាលខ្សាច់ម៉ារីបដែលជាទីតាំងសម្បុករបស់អាល់កេដានៅយេម៉ែននៅមុនពេលត្រូវប៉ូលីសបាញ់សម្លាប់កាលពីថ្ងៃសុក្របងប្អូនគូស៊ីបាននិយាយប្រាប់ទូរទស្សន៍បារាំងថាខ្លួនគេធ្លាប់បានទទួលលុយពីមេអាល់កេដាម្នាក់គឺអាល់អ៊ូកូឡាគីដែលក្រោយមកត្រូវបានយន្តហោះដ្រូនអាមេរិកបាញ់សម្លាប់នៅឆ្នាំ2011លោកពូទីនបានទទួលជួបប្រធានាធិបតីវេណេស៊ុយអេឡាដោយផ្ដោតសំខាន់លើតម្លៃប្រេងតាមដែលមានក្រឹមឡើងក្នុងជំនួបនៅថ្ងៃប្រហ័សនេះលោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីននឹងលើកយកទៅពិភាក្សាជាមួយនឹងសមាភាគីវេណេស៊ុយអេឡាលោកនីកូឡាសម៉ាឌូរ៉ូជាពិសេសគឺបញ្ហាបណ្ដាលមកពីការបន្តធ្លាក់ចុះនៃតម្លៃប្រេងឆៅនៅលើទីផ្សារពិភពលោកដែលនាំឲ្យប៉ះពាល់យ៉ាងធ្ងន់ដល់ខ្ទង់ចំណូលប្រទេសទាំងពីរដែលជាប្រទេសនាំចេញយ៉ាងច្រើននៅវត្ថុធាតុដើមនេះយើងស្ដាប់កៅឆាយាវិមានក្រឹមឡើងលំអិតថាប្រមុខរដ្ឋទាំងពីរក៏យកចិត្តទុកដាក់ទៅលើភារកិច្ចបច្ចុប្បន្នខាងបំផុសសហប្រតិបត្តិការទ្វេភាគីបូកទាំងការបំពេញឲ្យកើតចេញជាផ្លែផ្កាមើលនៅគម្រោងធំៗរបស់ប្រទេសទាំងពីរក្នុងវិស័យធម្មពលកសិកម្មនិងឧស្សាហកម្មស្របនឹងប្រភពដដែលការផ្លាស់ប្ដូរយោបល់គ្នាជុំវិញស្ថានភាពដែលកើតឡើងសពថ្ងៃនៅទីផ្សារប្រេងពិភពលោកប្រកាសជាចោទក្នុងរបៀបវារៈប្រចាំថ្ងៃនៃជំនួបកំពូលដោយឥតមានប្រកាសឲ្យដឹងជាមុនទស្សនកិច្ចលោកប្រធានាធិបតីវេណេស៊ុយអេឡានីកូឡាសម៉ាឌូរ៉ូបានចាប់ផ្ដើមថ្ងៃនេះនៅម៉ូស្គូគឺបន្ទាប់ពីគាត់បានទៅកាន់3ប្រទេសទៅហើយសុទ្ធតែជាប្រទេសល្បីខាងនាំប្រេងចេញគឺអាល់ហ្សេរីអ៊ីរ៉ង់អារ៉ាប៊ីសាអូឌីតជាទីដែលគាត់បានធ្វើកិច្ចចរចាជុំវិញវិបត្តិតម្លៃប្រេងក្នុងឋានៈជាសមាជិកនៃអង្គការបណ្ដាប្រទេសខាងនាំប្រេងចេញហៅថា OPEC វេណេស៊ុយអេឡាដោយរុស្ស៊ីអញ្ចឹងរងទុកនឹងការធ្លាក់ចុះនៃតម្លៃមាសខ្មៅនេះលូររហូតដល់ក្រោម$50ក្នុង1បារីលឬ1ធុងដែលចំណុះ159លីត្រសូម្បីវេណេស៊ុយឡាដកជាប់ដោយកំណត់ប្រេងឆៅដ៏សម្បូរក្តីក៏ស្ថានភាពហិរញ្ញវត្ថុប្រទេសនេះស្រាប់តែយ៉ាប់យ៉ឺនទេតើត្បិតវាអាស្រ័យខ្លាំងនឹងការលក់ប្រេងដែលពំនាំដល់ទៅ 96% នៃខ្ទង់ចំណូលរូបិយវត្ថុសម្រាប់ថវិកាជាតិចំណែកនៅរុស្ស៊ីទន្ទឹមនឹងសម្ពាធនៃទណ្ឌកម្មបច្ចឹមលោកការធ្លាក់ចុះគួរឲ្យវិលមុខតាំងពីកណ្ដាលឆ្នាំមុនមកនៃតម្លៃប្រេងដែលរួមជាមួយនឹងអ៊ូស្ម៉ាន់តែងបាននាំចំណូលជារូបិយវត្ថុដល់ទៅជាង 50% ដល់ថវិកាជាតិគឺបានញ៉ាំងអត្រាប្រាក់រូបចុះដាំដងពី$1ស្មើនឹង33រូបកាលពីដើមឆ្នាំមុនលូររហូតដល់$1ស្មើនឹង66រូបទៅហើយយប់មិញតាមការប្រមាណឃើញម្សិលមិញនៃលោករដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុរុស្ស៊ីអង់តូនស៊ីលីអាណូវ
បើពេញមួយឆ្នាំ2015នេះតម្លៃប្រេងមិនឡើងហួសពី$50ក្នុងមួយបារីទេនោះថាវិការជាតិរុស្ស៊ីនឹងបាត់បង់អស់ទឹកប្រាក់ស្មើនឹង39,000 លានអឺរ៉ូឯណោះពីខ្ញុំកែខេយ៉ាម៉ូស្គូ RFE យើងបញ្ចប់ព័ត៌មានអន្តរជាតិនៅប្រទេសហ្វីលីពីនប្រជាជនហ្វីលីពីនរាប់លាននាក់បាននាំគ្នាត្រៀមទទួលសម្ដេចសង្ឃប៉ាហ្វ្រង់ស៊ួរដោយផ្ទាល់បើទោះបីជាមានការរក្សាសន្តិសុខយ៉ាងតឹងរ៉ឹងក៏ដោយក៏ប៉ុន្តែមនុស្សជាច្រើនផ្សេងទៀតបានជ្រើសរើសយកវិធីស្វាគមន៍សម្ដេចប៉ាបតាមបណ្ដាញទំនាក់ទំនងសង្គមវិញនៅខណៈដែលប្រមុខដឹកនាំសាសនាកាតូលិកចាប់ផ្ដើមដំណើរទស្សនកិច្ចក្នុងថ្ងៃដំបូងនៃរយៈពេល5ថ្ងៃនៅក្នុងប្រទេសហ្វីលីពីននៅថ្ងៃព្រហស្បតិ៍នេះប្រជាជនហ្វីលីពីនរាប់ពាន់នាក់បានផ្ញើសារជូនពរនិងស្វាគមន៍ទៅកាន់គណនី Twitter ជាផ្លូវការរបស់ព្រះអង្គវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHzលោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលសុនមេសានឹងលើកឡើងពីរយៈពេល30ឆ្នាំក្រោមការដឹកនាំរបស់លោកហ៊ុនសែនច្បាប់កំណត់អាណត្តិនាយករដ្ឋមន្ត្រីនៅតែចម្រូងចម្រាសបន្ទាប់មកគឺជានីតិទស្សនៈព្រឹត្តិការណ៍កម្ពុជាដែលប៉ែនបូណាសូមជូនបទវិភាគអំពីកំណែទម្រង់អប់រំក៏ត្រូវធ្វើនៅក្នុងគ្រួសារខ្មែរដែរនៅក្នុងនីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកលោកអ្នកនាងនឹងបានស្ដាប់អៀងសុកមិញនិយាយអំពីភារវកម្មនៅប៉ារីអាចកោះកកាយឲ្យមានភាពតានតឹងក្នុងសហគមន៍នៅអឺរ៉ុបចំណែកនីតិទស្សនៈសារព័ត៌មាននៅថ្ងៃនេះគឺជាការរៀបចំជូនដោយអែមៀនៅចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានីតិខ្ញុំនិយាយពីភាសាព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃការកំណត់អាណត្តិនាយករដ្ឋមន្ត្រីនៅកម្ពុជាត្រូវបានបកប្រឆាំងនិងសង្គមស៊ីវិលស្នើចង់ឲ្យបង្កើតឡើងព្រោះគេជឿថាច្បាប់កំណត់អាណត្តិនាយករដ្ឋមន្ត្រីគឺដើម្បីលុបបំបាត់ការប្រមូលផ្ដុំអំណាចនិងធានាបាននូវយុត្តិធម៌សង្គមប៉ុន្តែច្បាប់នេះនៅមិនទាន់មានការគាំទ្រពេញលេញពីសង្គមនៅឡើយទេព្រោះថាកម្ពុជានៅតែត្រូវការដោះស្រាយបញ្ហាជាតិដែលកំពុងតែប្រឈមមុខជាមុនសិនដូចជាបញ្ហាដីធ្លីនិងបញ្ហាជនអន្តោប្រវេសន៍ជាច្រើនទៀតនេះគឺជាការលើកឡើងពីអ្នកវិភាគនិងគណបកប្រជាជនកម្ពុជាសូមស្ដាប់សេចក្តីរាយការណ៍របស់សុនមេសាពីរឿងនេះដូចតទៅថ្ងៃទី14មករាឆ្នាំ1985 14មករា2015គឺជាការកាន់តំណែងជានាយករដ្ឋមន្ត្រីរបស់លោកហ៊ុនសែនក្នុងរយៈពេល30ឆ្នាំកន្លងមកហើយទន្ទឹមនឹងការកាន់អំណាចយូរបែបនេះនាំមកមានការលើកឡើងពីច្បាប់សម្រាប់កំណត់អាណត្តិនាយករដ្ឋមន្ត្រីនៅកម្ពុជាលោកសុនឆៃសមាជិកជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិបានលើកឡើងពីសារៈសំខាន់នៃច្បាប់ស្តីពីការកំណត់អាណត្តិនាយករដ្ឋមន្ត្រីនេះជាគោលការណ៍ហើយដែលមានអ្នកដឹកនាំកាន់អំណាចយូរធ្វើឲ្យការគ្រប់គ្រងអំណាចទៅជាការគ្រប់គ្រងតាមអំណាចផ្ដាច់ការនាំមកមានការប្រមូលអំណាចហើយធ្វើឲ្យមានរបបផ្ដាច់ការនេះជាការមិនចង់បានគ្រប់ជនជាតិទាំងអស់មិនមែនតែជាយើងនោះទេដូច្នេះហើយបានជាវាមានគោលការណ៍ដែលលើកឡើងជារឿយៗអំពីការរៀបចំតែឬក៏វិសោធនកម្មនៅរដ្ឋធម្មនុញ្ញយើងដើម្បីកំណត់អាណត្តិនាយករដ្ឋមន្ត្រីបញ្ហានេះត្រូវបានជជែកជាសាធារណៈនឹងយូរហើយក៏ប៉ុន្តែអំណាចដែលនាយករដ្ឋមន្ត្រីយើងគាត់មានជាច្រើនឆ្នាំដែលចាំគ្រប់គ្រងប្រទេសយើងនឹងដែលមកដល់ពេលនេះ30ឆ្នាំហ្នឹងគឺធ្វើឲ្យស្ថាប័នជាតិជាច្រើនមិនមានសកម្មភាពបំរើដល់ប្រជាពលរដ្ឋនឹងឲ្យបានត្រឹមត្រូវស្រដៀងគ្នានេះដែរលោកសុកសំអឿននាយកប្រតិបត្តិនៃក្រុមអ្នកច្បាប់ការពារសិទ្ធិកម្ពុជាបានលើកឡើងស្ដីពីច្បាប់កំណត់អាណត្តិនាយករដ្ឋមន្ត្រីនេះថាគឺមិនមែនសម្រាប់កំណត់អាណត្តិលោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះទេប៉ុន្តែជាច្បាប់មួយដែលធានានៅការដឹកនាំប្រកបដោយប្រសិទ្ធភាពរបស់អ្នកដឹកនាំចំនួនក្រោយៗជាបន្តទៀតលោកសុកសំអឿនក្មេងជាន់ក្រោយតែអ្វីដែលខ្ញុំនិយាយវាមិនមានន័យថាកំណត់ច្បាប់ហ្នឹងទៅសម្រាប់គោលដៅសម្រាប់សម្ដេចយុបញ្ចប់អញ្ចឹងឯងតែខ្ញុំគ្រាន់តែចង់និយាយថាយើងគួរកំណត់អញ្ចឹងទៅក៏ប៉ុន្តែយើងសិតរាប់ជាថ្មីមានន័យថាអ្វីដែលគាត់និយាយមុនមកបើសិនអាចបន្តទៀតបានគាត់តែបានតែពីទៀតអញ្ចឹងណាហ្នឹងទស្សនៈខ្ញុំព្រោះយើងគិតសម្រាប់អតីតក្មេងជំនាន់ក្រោយសម្រាប់សង្គមខ្មែរជាន់ក្រោយខុសពីលោកសុកសំអឿននិងលោកសុនឆៃលោកសុកទូចបណ្ឌិតវិទ្យាសាស្ត្រនយោបាយនិងជាអ្នកវិភាគសង្គមបានលើកឡើងថាច្បាប់កំណត់អាណត្តិនាយករដ្ឋមន្ត្រីនេះគឺមិនចាំបាច់នោះទេដោយទុកឲ្យប្រជារាស្ត្រអនុវត្តតាមលទ្ធិប្រជាធិបតេយ្យដោយការបោះឆ្នោតជំនួសទៅវិញអញ្ចឹងយើងធ្វើ
ធ្វើឲ្យប្រជាជនមានចំណេះដឹងនៅលើចាស់ឆ្នោតឲ្យមានចំណេះដឹងកាលណាមានចំណេះដឹងគាត់ជារឿងមានដំណំមកគាត់ដែរហើយបើសិនតែសភានឹងអត់មានអំណាចសភានឹងអត់មានបំរើរាជទេគាត់ឈប់បោះឲ្យទៅនយោបាយក្នុងគណៈបកហ្នឹងมันវាអត់អាចជាប់បាត់អញ្ចឹងទូទីប្រជាជននឹងខ្លាំងណាស់ព្រោះมันអាចបន្លំអីបានទេយើងឃើញនៅប្រទេសដទៃទៀតมันអាចបន្លំបានទោះបីតែភូមិមានឹងឃើញតែឈ្នះចាញ់តែប្រជាជនគាត់បោះឲ្យមិនបោះឲ្យបានន័យថាគាត់មានមុខឲ្យទៀតហើយបើសិនជាគាត់នៅបន្តកាន់អំណាចហើយមិនគោរពទៅតាមម្ចាស់ឆ្នោតអាហ្នឹងខ្ញុំជឿជាក់ថាស្រុកនឹងមានសង្គ្រាមស៊ីវិលកើតឡើងកំណត់អាណត្តិយុរដ្ឋមន្ត្រីអ្នកនយោបាយគាត់មានអំណាចគាត់ចង់កំណត់ទេសូម្បីតែយើងឃើញថាគណៈបកណាក៏ដោយឥឡូវសាកកំណត់អាណត្តិភាពមើលបំផ្សេងគ្រប់គ្នាថាគេទៅកំណត់អីដំណាក់ទៅចឹងគេថាប៉ះពាល់របស់ខ្លួនចាប់ដើមផ្សេងចំពោះលោកស៊ីប៊ុនហុកសមាជិកសភាគណៈបកប្រជាជនកម្ពុជាបញ្ហាដំណោះស្រាយរបស់ជាតិគឺមានសារៈសំខាន់ជាងការកំណត់អាណត្តិនាយករដ្ឋមន្ត្រីហើយទុកឲ្យជំរឿនរបស់ប្រជាពលរដ្ឋជាច្រើនទៅអបមាទៅសម្ដេចធ្វើអាក្រក់ក៏ឈ្មោះក៏មិនមានចេះតែអង្គុយតែបាននេះដែរទីជនតែមានតម្លៃលទ្ធិជាតិបតៃមិនការកំណត់អាណត្តិក្នុងទីវាសម្បូរដោះស្រាយបញ្ហាជាតិធំមកយើងកំពុងរួមគ្នាដោះបញ្ហាប្រឈមនានាហ្នឹងហើយសម្ដេចលោកនៅពីលើគាត់មាន initiative ល្អណាស់ពីព្រោះខ្ញុំធ្លាប់ធ្វើការដោះស្រាយបញ្ហារាប់រយរឿងទៅហើយឲ្យតែមានរឿងអីប៉ះពាល់ប្រយោជន៍ប្រជាពលរដ្ឋសម្ដេចមិនដែលថាទេតែទៅនឹងបញ្ហានេះដែរលោកសុកទូចបានបន្ថែមថាបញ្ហាដីធ្លីបញ្ហាសេដ្ឋកិច្ចគឺមានសារៈសំខាន់ជាងការកំណត់អាណត្តិនាយករដ្ឋមន្ត្រីនាពេលនេះបញ្ហាធំបំផុតគឺបញ្ហាអន្តោប្រវេសន៍បញ្ហាដីធ្លីបញ្ហាប្រកួតប្រជែងសេដ្ឋកិច្ចនៅក្នុងតំបន់ខ្ញុំអត់និយាយជាមួយពីណាទេជាមួយអ្នកជិតខាងយើងបានខ្លាយទៅជាប្រទេសអ្នកហូបហើយយើងឃើញហើយថាយើងមានភ្លើងមានវិស័យគិសនីច្រើនប៉ុន្តែភ្លើងយើងនៅតែថ្លៃជាងគេការដែលភ្លើងថ្លៃយើងអាចប្រកួតប្រជែងឈ្នះគេសាំងលោកចុះដាំទឹកដាំទីងយើងនៅតែ$1 ដែរសុភាអញ្ចឹងយើងមើលថាកន្លែងហ្នឹងដែលយើងត្រូវគិតគូរអាហ្នឹងជាបញ្ហាចម្បងហើយពេលណាប្រជាជនគាត់មានឆ្អែតប្រជាជនគាត់មានចំណេះប្រជាជនគាត់មានគំនិតខ្ញុំជឿជាក់ថាមេដឹកនាំគេនឹងគឺបានល្អហើយប៉ុន្តែលោកសុកសំអឿនវិញទាំងបញ្ហាប្រឈមរបស់ជាតិនាពេលបច្ចុប្បន្ននិងការកំណត់អាណត្តិនាយករដ្ឋមន្ត្រីគឺសំខាន់ដូចគ្នាការសុទ្ធតែសំខាន់ទាំងអស់ហ្នឹងប៉ុន្តែគ្រាន់តែអ្វីដែលរឿងការអាណត្តិនាយករដ្ឋមន្ត្រីនេះខ្ញុំគិតថាក្នុងអាណត្តិនេះព្រោះក្នុងនិយាយដល់អាណត្តិនេះក៏បានវាមិនទាន់ជាសំខាន់លើអ្នកនយោបាយគាត់គិតថាវាមានប្រយោជន៍អត់ណាប៉ុន្តែរឿងបញ្ហាដីធ្លីវារឿងសំខាន់សម្រាប់សុខទុក្ខប្រជាពលរដ្ឋអានឹងយើងអាចចាត់ថាมันសំខាន់បានទេសូមរំលឹកបន្តិចថាសំណើឲ្យមានការកំណត់អាណត្តិនាយករដ្ឋមន្ត្រីនេះក្រុមអង្គការសង្គមស៊ីវិលដែលមានលោកគុលបញ្ញានិងលោកសុកសំអឿនរួមទាំងអង្គការសង្គមស៊ីវិលមួយចំនួនផ្សេងទៀតបានបើកយុទ្ធនាការស្នើឲ្យមានការគាំទ្រការកំណត់អាណត្តិនាយករដ្ឋមន្ត្រីនេះផងដែរប៉ុន្តែមិនសូវមានការគាំទ្រឲ្យបានផលនោះទេលោកសុកសំអឿនផ្ទាល់ក៏ទទួលស្គាល់ចំពោះចំណុចនេះផងដែរចំពោះលោកសុកទូចលោកបានយល់ថាការកំណត់អាណត្តិនាយករដ្ឋមន្ត្រីនាពេលនេះគឺលំបាកណាស់ប្រសិនបើគ្មានការយល់ព្រមពីគណៈបកប្រជាជនកម្ពុជានៃលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រោះតែវិសោធនកម្មត្រូវការសម្លេង2/3នៅក្នុងសភាប៉ុន្តែលោកសុនឆៃបានរំលឹកថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនមានប្រតិកម្មអ្វីនោះទេគណៈដែលគណៈបកសង្គ្រោះជាតិបានលើកយកបញ្ហាការកំណត់អាណត្តិនាយករដ្ឋមន្ត្រីនេះយកមកដាក់លើតុពិភាក្សាការពីជំនួបចរចាកម្ពុជាជាលើកដំបូងក្រោយការបោះឆ្នោតអាណត្តិទី5លោកសុនឆៃបានបកស្រាយថាការដែលគណៈបកសង្គ្រោះជាតិមិនបានលើកយកបញ្ហាការកំណត់អាណត្តិនាយករដ្ឋមន្ត្រីនេះទៅដាក់នៅក្នុងសភាធ្វើជាសេចក្តីស្នើច្បាប់នោះគឺដោយសារតែគណៈបកប្រឆាំងមួយនេះនៅដោះស្រាយបញ្ហាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតជាមួយគណៈបកប្រជាជនកម្ពុជាជាមុនសិនដូចជាមិនជំទាស់ទេនៅក្នុងការដែលគណៈបកសង្គ្រោះជាតិលើកឡើងអំពីការកំណត់នឹងបាទឥឡូវនាយករដ្ឋមន្ត្រីយើងក៏គាត់កាន់តែចាស់ហើយយើងមានការងារធំដែលមិនទាន់ធ្វើហើយតាមកិច្ចព្រមព្រៀងដូចជាការរៀបចំសមាជិកភាពគូជបថ្មីឡើងវិញនឹងការកែច្បាប់បោះឆ្នោតនេះជាបញ្ហាដែលត្រូវកំណត់ថាឲ្យចប់នៅខែក្រោយនេះណាវាមានការងារមកវិញរឿងនេះខ្ញុំជឿជាក់ថាក្រោយពីយើងបញ្ចប់បញ្ហាកែសម្រួលការងារបោះឆ្នោតក្រោយមកយើងជឿថានឹងមានការពិនិត្យទៅលើបញ្ហាពាក់ព័ន្ធទៅនឹងការកំណត់រយៈពេលនីតិកាលរបស់តំណែងនាយករដ្ឋមន្ត្រីផងសូមបញ្ជាក់ថានៅក្នុងថ្ងៃគម្រប់ខួប30ឆ្នាំនៃការកាន់អំណាចនៃលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បានរិះគន់លោកនាយករដ្ឋមន្ត្រីធ្ងន់តែម្ដងថាបានប្រើប្រាស់កងកម្លាំងប្រដាប់អាវុធបង្ក្រាបលើអ្នកប្រឆាំងហើយមិនគោរពលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្ស
ហើយថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺជាមេដឹកនាំដែលកាន់អំណាចយូរជាងគេបំផុតទី6នៅលើពិភពលោកយ៉ាងណាក៏ដោយលោកនាយករដ្ឋមន្ត្រីនៅក្នុងពិធីសម្ពោធការតភ្ជាប់ស្ពានអ្នកលឿងបានឆ្លើយតបថាគុណសម្បត្តិនិងគុណវិបត្តិតែងកើតមានក៏ប៉ុន្តែសូមកលេចមើលថយក្រោយឡើងវិញបន្តិចនៅពេលហ៊ុនសែនចាប់ផ្ដើមធ្វើនាយករដ្ឋមន្ត្រីសង្គ្រាមនៅហែកយូរប្រទេសនេះនៅឡើយសូមកុំភ័ន្តច្រឡំបើគ្មានបាតដៃហ៊ុនសែនទេក៏គ្មានអាកិច្ចព្រមព្រៀងប៉ារីសចេញមកដែរនិយាយឲ្យច្បាស់អាកន្លែងនេះកុំសង្ឃឹមលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសថាវាកើតព្រោះហ៊ុនសែនអ្នកទៅចរចាបើហ៊ុនសែនរាយការណ៍ឲ្យហេងសំរិនជាស៊ីថាអត់បានទេមិនចាំបាច់ចរចាទៅទៀតវាយគ្រាហ្មងអញ្ចឹងវានៅតែវាយគ្រាដល់ថ្ងៃនេះអានេះនិយាយពីសមិទ្ធផលនៃសន្តិភាពនយោបាយឈ្នះប្រជាប់សង្គ្រាមណាដែលទៅការពិតខ្ញុំក៏មានកំហុសមិនមែនអត់ទេក៏ប៉ុន្តែថ្លឹងថ្លែងរវាងអាត្រូវនិងអាខុសណែបើដឹកនាំខុសរត់ទៅទាំងអស់គ្នាគ្មានបានមកដល់ជុំនៅហ្នឹងទេយ៉ាងណាក៏ដោយអ្នកនយោបាយនៅកម្ពុជាដែលមានបកធំទាំងពីររួមទាំងអ្នកវិភាគសង្គមនិងសង្គមស៊ីវិលនៅតែបន្តខ្វែងគំនិតគ្នាលើច្បាប់ស្តីពីការកំណត់អាណត្តិនាយករដ្ឋមន្ត្រីនេះពីព្រោះអ្នកខ្លះបានលើកឡើងថាបច្ចុប្បន្នគឺការដោះស្រាយបញ្ហាជាប្រឈមដូចជាបញ្ហាដីធ្លីបញ្ហាយុត្តិធម៌សង្គមនិងបញ្ហាសេដ្ឋកិច្ចគឺជាបញ្ហាប្រឈមនិងសំខាន់ជាងកម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS និងសាកលវិទ្យាល័យអាស៊ីអឺរ៉ុបមានបន្ថែមសេវាកម្មធានារ៉ាប់រងនិស្សិតលើគ្រោះថ្នាក់ផ្សេងៗទស្សនៈព្រឹត្តិការណ៍កម្ពុជានៅកម្ពុជាប្រព័ន្ធអប់រំជាតិមានគុណភាពខ្សោយបើធៀបនឹងបណ្ដាប្រទេសក្នុងតំបន់មានកត្តាជាច្រើនដែលធ្វើឲ្យគុណភាពអប់រំមានកម្រិតទាបក្នុងចំណោមនោះគឺឪពុកម្ដាយនៃគ្រួសារខ្មែរជាច្រើនមិនអាចបំពេញតួនាទីជាអ្នកជួយបង្រៀនកូនឬក៏ធ្វើជាគំរូដល់ការសិក្សារបស់កូននោះឡើយបច្ចុប្បន្នក្រសួងអប់រំកំពុងតែធ្វើកំណែទម្រង់គុណភាពអប់រំដូច្នេះគ្រួសារខ្មែរក៏គួរតែធ្វើកំណែទម្រង់ទាក់ទងទៅនឹងការសិក្សារបស់កូនដែរកំណែទម្រង់នេះត្រូវផ្ដើមពីការបណ្ដុះវប្បធម៌រៀននិងបង្រៀនឲ្យបានរឹងមាំនៅក្នុងគ្រួសារយើងស្ដាប់បទវិភាគរបស់ប៉ែនបូណាក្រៅពីការចិញ្ចឹមបីបាច់ថែរក្សាកូនឪពុកម្ដាយឬក៏អាណាព្យាបាលមានតួនាទីសំខាន់មួយទៀតដែលត្រូវបំពេញនោះគឺការជួយផ្ដល់ចំណេះដឹងដល់កូនបន្ថែមទៀតពីលើអ្វីដែលពួកគេទទួលបានពីសាលាប៉ុន្តែជាអកុសលគ្រួសារខ្មែរជាច្រើនមិនទាន់អាចបំពេញតួនាទីនេះបាននៅឡើយទេមិនបានដោយសារតែគ្រួសារខ្លះមានចំណេះដឹងតិចតួចមិនសមល្មមអាចជួយបង្រៀនកូនបានទេឪពុកម្ដាយឬក៏អាណាព្យាបាលខ្លះទៀតមិនសូវយកចិត្តទុកដាក់ជួយបង្រៀនកូនឬក៏ធ្វើជាគំរូដល់កូនក្នុងការសិក្សាឡើយតើមានគ្រួសារខ្មែរប៉ុន្មានភាគរយដែលមានសៀវភៅនៅក្នុងផ្ទះនិងមានទម្លាប់អានសៀវភៅជាប្រចាំថ្ងៃចម្លើយតបទៅនឹងសំណួរនេះអាចពន្យល់បានអំពីកង្វះវប្បធម៌រៀននិងបង្រៀននៅក្នុងសង្គមគ្រួសារខ្មែរភាពក្រីក្រឬក៏ការជាប់រវល់ការងារជារឿងមួយហើយប៉ុន្តែប្រសិនបើគេមានលុយប្រហែលជាមេគ្រួសារជាច្រើនគិតដល់រឿងផ្សេងច្រើនជាងសៀវភៅសម្រាប់អានខ្លួនឯងឬក៏សម្រាប់កូនប្រសិនបើគេមានពេលវិញប្រហែលជាគេនាំកូនអង្គុយមើលរឿងភាគឬក៏ការប្រគំតន្ត្រីតាមទូរទស្សន៍ជាងការនាំកូនរំលឹកមេរៀនឬក៏អានសៀវភៅធ្ងន់ធ្ងរជាងនេះគ្រួសារក្រីក្រខ្មែរជាច្រើនទៀតចូលចិត្តប្រើប្រាស់កម្លាំងពលកម្មកូនឲ្យជួយជំនួសដៃជើងឬក៏ជួយរកប្រាក់ដោយសុខចិត្តឲ្យពួកគេទុកការសិក្សាមួយអន្លើសិននៅពេលដែលសាលារៀនគ្មានលទ្ធភាពគ្រប់គ្រាន់ក្នុងការផ្ដល់ចំណេះដឹងរឹងមាំដល់សិស្សរីឯគ្រួសារខ្លះមិនត្រឹមតែមិនអាចជួយអ្វីសោះជាប្រយោជន៍ដល់ការសិក្សារបស់កូនតែបែរជាបន្ទប់បង្អាក់ការសិក្សារបស់ពួកគេទៅវិញនោះតើឲ្យកុមារខ្មែរខ្លាចជាទំពាំងស្នងឫស្សីយ៉ាងដូចម្ដេចទៅជាការពិតណាស់ការចិញ្ចឹមបីបាច់ថែរក្សាកូនក្នុងយុគសម័យនេះមិនមែនជាការងាយស្រួលទេមិនងាយស្រួលដោយហេតុថាបរិយាកាសសង្គមក្នុងសម័យសម្ភារៈនិយមមិនសូវជាអំណោយផលដល់ការសិក្សារបស់ក្មេងឡើយថ្មីត្បិតតែសាលារៀនរីកដុះដាលគ្រប់ទីកន្លែងប៉ុន្តែបរិយាកាសភ្លឺភ្លើនហាក់បានអន្តោងចិត្តរបស់កុមារនិងយុវវ័យឲ្យឃ្លាតឆ្ងាយពីការសិក្សាទូរទស្សន៍ទូរស័ព្ទ smartphone ឬក៏ iPad បានធ្វើឲ្យកុមារនិងយុវវ័យខ្មែរជាច្រើន
វុកវីជារៀងរាល់ថ្ងៃជាមួយនឹងល្បែងហ្គេម Facebook ឬក៏រហូតដល់រូបភាពស្រើបស្រាលផ្សេងទៀតវត្ថុអស់ទាំងនេះបានចូលមកជំនួសសៀវភៅដែលជាទូទៅកូនខ្មែរមិនសូវចូលចិត្តសັບទៅហើយនោះនៅក្នុងស្ថានភាពបែបនេះទាមទារឲ្យឪពុកម្ដាយឬក៏អាណាព្យាបាលត្រូវតែបង្កើនការយកចិត្តទុកដាក់ដល់ការសិក្សារបស់កូននិងតាមដានសកម្មភាពរបស់ពួកគេឲ្យបានខ្លាំងជាងមុនប៉ុន្តែកាលៈទេសៈបច្ចុប្បន្នក៏បែរជាជំរុញឲ្យមេគ្រួសារខ្មែរកាន់តែជាប់រវល់ជាមួយការងារខ្លាំងជាងមុនដែរម្នាក់មានកិច្ចការងារមមាញឹកជាប់ខ្លួនជាប្រចាំដែលមិនសូវជាមានពេលគិតគូរដល់កូនយ៉ាងណាក៏ដោយចុះគ្រួសារខ្មែរគួរតែរួមគ្នាជួយបណ្ដុះទម្លាប់រៀននិងបង្រៀនកូនឲ្យបានខ្លាំងថែមទៀតទើបអាចតម្រង់ទិសកុមារនិងយុវវ័យបានពិតណាស់និយាយពីវិស័យអប់រំជាតិមានចំណុចគួរឲ្យមោទនភាពប្រសិនបើគេក្រឡេកមើលទៅអតីតកាលក្រោយរបបខ្មែរក្រហមប៉ុន្តែប្រសិនបើគេក្រឡេកទៅមុខវិញវិស័យអប់រំកម្ពុជានៅដាច់ឆ្ងាយពីគេឯងយ៉ាងខ្លាំងនៅឡើយដូច្នេះការបង្កើនគុណភាពធនធានមនុស្សគឺជាបេសកកម្មចាំបាច់សម្រាប់ប្រទេសកម្ពុជាបេសកកម្មនេះទាមទារឲ្យមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធក្នុងនោះការបណ្ដុះវប្បធម៌រៀននិងបង្រៀនឲ្យមានគ្រឹះរឹងមាំក្នុងសង្គមគ្រួសារខ្មែរគឺជាកិច្ចការមិនអាចមើលរំលងបានក្រសួងអប់រំកំពុងចាប់ផ្ដើមធ្វើកំណែទម្រង់ដូច្នេះគ្រួសារខ្មែរក៏គួរតែចាប់ផ្ដើមធ្វើកំណែទម្រង់ទាក់ទងនឹងការសិក្សារបស់កូនចៅដែរកំណែទម្រង់សម្រាប់គ្រួសារត្រូវផ្ដើមចេញពីការគ្រប់គ្រងនិងការតាមដានការសិក្សារបស់កូនឲ្យបានខ្ជាប់ខ្ជួនផ្ដើមឲ្យតម្លៃដល់សៀវភៅនិងផ្ដើមជួយទប់កុំបណ្ដោយឲ្យកូនលង់នឹងសម្ភារៈនិយមខ្លាំងពេកប្រសិនបើសាលារៀនគ្រួសារនិងសង្គមទាំងមូលអាចធ្វើជាគំរូដល់ការសិក្សារបស់កុមារពួកគេច្បាស់ជាស្រឡាញ់ការសិក្សាជាងនេះហើយសង្គមខ្មែរនឹងមានធនធានមនុស្សប្រកបដោយគុណភាពជាមិនខានទេសនាព្រឹត្តិការណ៍ពិភពលោកភេរវកម្មបាញ់ប្រហារអ្នកកាសែតនៅទីក្រុងប៉ារីស្លាប់មនុស្សអស់17នាក់ដែលបង្កឡើងដោយភេរវជនជីហាតអ៊ីស្លាមជ្រុលនិយមបាននឹងកំពុងតែធ្វើឲ្យសហភាពអឺរ៉ុបព្រួយបារម្ភខ្លាចមានវិបត្តិសហគមន៍និងការរើសអើងអ៊ីស្លាមកាន់តែធ្ងន់ធ្ងរភាពតានតឹងសហគមន៍ដែលបានកើតមានស្រាប់ខ្លះៗមកហើយដែលហេតុតែចំនួននៅតំបន់ដើមបូព៌ាយើងស្ដាប់បទអន្តរាគមន៍របស់អៀងសុមិញក្នុងខណៈដែលពិភពលោកកាន់តែម៉ត់ចត់កំប្លែងធ្វើឲ្យសោចខ្លាយទៅជាវិជាជីវៈដ៏គ្រោះថ្នាក់អាចស្លាប់បានភេរវកម្មសម្រាប់អ្នកកាសែតដើម្បីបុព្វហេតុព្រះអាឡាសម្រាប់ជនជាតិជ្វីសដើម្បីសងសឹកជូនបណ្ដាជនប៉ាឡេស្ទីនគឺជាការធម្មតាទេដែលបារាំងឬក៏និយាយជារួមថាសហភាពអឺរ៉ុបត្រូវព្រួយបារម្ភនឹងវិបត្តិសហគមន៍និងត្រូវតែចោទសួរថាតើត្រូវពង្រឹងនយោបាយយ៉ាងដូចម្តេចដើម្បីបើបច្ចុប្បន្ននេះបរិបទនយោបាយបញ្ហាអ៊ីស្លាមនិងអន្តោប្រវេសន៍កំពុងតែផុយស្រួយនិងតានតឹងស្រាប់យ៉ាងដូចនេះយើងត្រូវតែប្រយុទ្ធប្រឆាំងនឹងភេរវកម្មទោះក្នុងទម្រង់និងចេញពីប្រភពណាក៏ដោយក៏ប៉ុន្តែវាមិនមែនជាការត្រឹមត្រូវឡើយបើយើងភ្ជាប់អ៊ីស្លាមទៅនឹងភេរវកម្មនោះរដ្ឋាភិបាលប្រមុខសាសនាអ៊ីស្លាមបានអំពាវនាវជារហូតមកកុំឲ្យពលរដ្ឋបូកបញ្ហាទាំងពីរនេះបញ្ចូលគ្នាក៏ប៉ុន្តែទោះជាយ៉ាងដូច្នេះក្តីក៏សកម្មភាពប្រមាថជាពាក្យសម្ដីជាកាយវិការជាទង្វើវាយប្រហារប្រឆាំងនឹងអ៊ីស្លាមបានកើតមានជាហូរហែស្ទើរពេញផ្ទៃប្រទេសបារាំងដែលអាចរាប់បានដល់ទៅជាង50ករណីគិតតាំងពីថ្ងៃភេរវកម្មនៅទីក្រុងប៉ារីមកហើយចលនាស្អប់ខ្ពើមប្រឆាំងនឹងអ៊ីស្លាមវិញបានស្ទុះឡើងស្ទើរពេញផ្ទៃអឺរ៉ុបបារាំងដែលមានសហគមន៍អ៊ីស្លាមរស់នៅយ៉ាងច្រើនសន្ធឹកសន្ធាប់និងបានបើកយុទ្ធនាការប្រឆាំងពួកអ៊ីស្លាមជ្រុលនិយមនៅអាហ្វ្រិកនៅអ៊ីរ៉ាក់បានផ្ទុះការតស៊ូមតិយ៉ាងពុះកញ្ជ្រោលស្ដីអំពីអ៊ីស្លាមនិងអន្តោប្រវេសន៍តាំងពីជាច្រើនខែមកហើយដោយសារតែក្រុមអ្នកស្ដាំជ្រុលនិយមយល់ថាអន្តោប្រវេសន៍ភាគច្រើនជាអ្នកកាន់សាសនាអ៊ីស្លាមកំពុងតែទន្ទ្រានទីមកគ្រប់បារាំងជាម្ចាស់ផ្ទះហើយអ្នកនិពន្ធម្នាក់ទៀតបានសរសេរសៀវភៅមួយមានចំណងជើងថាអត្តឃាតបារាំងដែលសម្ដៅបន្ទោសអឺរ៉ុបនិងអន្តោប្រវេសន៍ជាដើមហេតុបង្កឲ្យមានអពមង្គលក្នុងសង្គមបារាំង
តារាកំ pl ែងកាន់សាសនាអ៊ីស្លាមយឺដូនេមិនត្រឹមតែរៀបលេងរឿងមានលក្ខណៈប្រកាន់ពូជសាសន៍ប្រឆាំងនឹងអំបូរជីវិតទេតែថែមទាំងមានទម្រង់ឃោសនាផ្ដល់មនោគមវិជ្ជាភេរវនិយមរហូតដល់តុលាការសម្រេចឃាត់ខ្លួនមួយរយៈទៀតបានមកជន់បន្ថែមពីលើភេរវកម្មជីហាតអ៊ីស្លាមជ្រុលនិយមកណ្ដាលទីក្រុងប៉ារីធ្វើឲ្យប្រធានបទអ៊ីស្លាមអន្តោប្រវេសន៍ឬក៏វិបត្តិសហគមន៍ឡើងក្តៅកគុកជាងពេលណាទាំងអស់មានឫសគល់ជាគ្រឹះសាសនាសង្គមអឺរ៉ុបយល់ថាកំពុងតែគំរាមកំហែងដោយអន្តោប្រវេសន៍ក្រុមអ្នកអ៊ីស្លាមវិញត្រូវប្រឈមមុខនឹងទស្សនៈមិនល្អបណ្ដាលមកពីភេរវនិយមជីហាតផងនិងការប្រកាន់ពូជសាសន៍ដាក់គ្នារវាងអ៊ីស្លាមនិងជីវិតទៀតឯចំណែកពូជសាសន៍ជីវិតវិញក៏មានអារម្មណ៍ថារងការគំរាមកំហែងនៅអាល្លឺម៉ង់វិញប្រទេសដែលមានសហគមន៍កាន់សាសនាអ៊ីស្លាមច្រើនដូចបារាំងដែរតែភាគច្រើនមានដើមកំណើតទូគីរលកស្អប់ខ្ពើមប្រឆាំងនឹងអ៊ីស្លាមក៏កំពុងតែបោកបក់ខ្លាំងណាស់ដែរចលនាប្រឆាំងនឹងអ៊ីស្លាមនៅអឺរ៉ុបហៅកាត់ថា Pegida បានប្រមូលផ្ដុំគ្នាកាន់តែច្រើនឡើងធ្វើបាតកម្មជារៀងរាល់ថ្ងៃច័ន្ទវិប្រហារអ៊ីស្លាមនិងអ្នកនយោបាយដោយចោទថាបាននឹងកំពុងបំពុលវប្បធម៌គ្រីស្ទរបស់អាល្លឺម៉ង់ចលនានេះបានប្រមូលផ្ដុំមនុស្សបានជាង 20,000 នាក់កាលពីថ្ងៃច័ន្ទទី11មករាបើប្រៀបទៅនឹងកាលពី2ខែមុនមានគ្នាមិនដល់500នាក់ផងទន្ទឹមនឹងនេះបណ្ដាជនអាល្លឺម៉ង់ជាងពាក់កណ្ដាលយល់ថាអ៊ីស្លាមគឺជាការគំរាមកំហែងនិងដល់ទៅ 61% គិតថាអ៊ីស្លាមមិនស៊ីនឹងបច្ចឹមលោកទេបើតាមការស្ទង់មតិរបស់ទស្សនាវដ្តីដៃស៊ីតដដែលនេះពលរដ្ឋអាល្លឺម៉ង់ដល់ទៅ 40% មានអារម្មណ៍ជាប្របរទេសរស់នៅក្នុងប្រទេសខ្លួនឯងការស្ទង់មតិនេះបានធ្វើឡើងដោយមូលនិធិអាល្លឺម៉ង់តាំងពីមុនហេតុការណ៍ផ្ទុះភេរវកម្មនៅទីក្រុងប៉ារីផងហេតុដូច្នេះហើយបានជារដ្ឋាភិបាលអាល្លឺម៉ង់ជៀសមិនព្រួយបារម្ភនឹងវិបត្តិសហគមន៍មិនបានឡើយរដ្ឋាភិបាលបានរៀបចំបាតកម្មបកវិញជាបាតកម្មដើម្បីគាំទ្រអ៊ីស្លាមសហគមន៍អ៊ីស្លាមក៏ខំប្រកបប្រកាសរកគ្នាមកធ្វើបាតកម្មដើម្បីប្រឆាំងនឹងជនជ្រុលនិយមភេរវជនជីហាតលោកស្រីប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់ Angela Merkel បានខិតខំបំផោងអំពីទំនាក់ទំនងល្អប្រពៃរវាងអ្នកកាន់សាសនាអ៊ីស្លាមនិងពលរដ្ឋអាល្លឺម៉ង់ដើម្បីសាកល្បងបិទបាំងគម្លាតសង្គមនេះចលនាបាតកម្មនៅថ្ងៃច័ន្ទប្រឆាំងនឹងអ៊ីស្លាមបានឆ្លងដល់ Norway ហើយនៅ Sweden វិញវិហារអ៊ីស្លាម3ទៅរងអគ្គិភ័យទាំងនេះអាចបញ្ជាក់បានថាចរន្តស្អប់ខ្ពើមអ៊ីស្លាមបានរីកធំធាត់ជាលំដាប់នៅអឺរ៉ុបទេសនាសារព័ត៌មាននៅថ្ងៃប្រហ័សនេះសារព័ត៌មានដែលបានចេញផ្សាយនៅក្នុងប្រទេសខ្មែរចាប់អារម្មណ៍ទៅលើព្រឹត្តិការណ៍អីខ្លះសូមអញ្ជើញលោកអ្នកនាងស្ដាប់ការអធិប្បាយរបស់ឯកនេះសម្រាប់ថ្ងៃប្រហ័សនេះសារព័ត៌មានភាសាខ្មែរផ្ដោតការយកចិត្តទុកដាក់ជាសំខាន់លើលទ្ធផលនៃការដឹកនាំកម្ពុជាដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរដ្ឋស្មីកម្ពុជាដាក់ចំណងជើងធំពីជួរលើទំព័រមុខថាសម្ដេចតេជោថាបើគ្មានហ៊ុនសែនក៏គ្មានកិច្ចព្រមព្រៀងប៉ារីដែរកាសែតនេះរាយការណ៍ថាក្នុងឱកាសភ្ជាប់ស្ពានអ្នកលឿងម្សិលមិញប្រមុខរដ្ឋាភិបាលកម្ពុជាបានកត់សម្គាល់ថានៅក្នុងអត្ថាធិប្បាយរបស់កាសែតមួយមើលឃើញតែអំពើអាក្រក់ទាំងអស់ប៉ុន្តែមានការធ្វើបទសម្ភាសន៍អ្នកខ្លះថាល្អអ្នកខ្លះថាអាក្រក់តែខ្ញុំអរគុណទាំងអស់គ្នាបើតាមរដ្ឋស្មីកម្ពុជាលោកហ៊ុនសែនដែលបានក្លាយជានាយករដ្ឋមន្ត្រីកម្ពុជាពីថ្ងៃទី14ខែមករាឆ្នាំ1985រហូតមកដល់ពេលនេះលើកឡើងថាគុណសម្បត្តិនិងគុណវិបត្តិតែងតែកើតមានប៉ុន្តែសូមក្រឡេកមើលថយក្រោយឡើងវិញបន្តិចពេលដែលហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីសង្គ្រាមហែកហួរប្រទេសនេះនៅឡើយរដ្ឋស្មីកម្ពុជាបន្តសម្ដីរបស់លោកហ៊ុនសែនទៀតថាសូមកុំភ័ន្តច្រឡំបើគ្មានបាតដៃហ៊ុនសែនទេក៏គ្មានកិច្ចព្រមព្រៀងប៉ារីចេញមកដែរព្រោះហ៊ុនសែនជាអ្នកទៅចរចាបើហ៊ុនសែនរាយការណ៍ប្រាប់ជាស៊ីននិងហេងសំរិនថាមិនបាច់ចរចាទេអញ្ចឹងវានៅតែវាយគ្នាដល់រាល់ថ្ងៃនេះជាសមិទ្ធផលនៃសន្តិភាពនយោបាយឈ្នះឈ្នះបញ្ចប់សង្គ្រាមអ្នកណាជាអ្នកធ្វើលោកហ៊ុនសែនក្នុងនាមជានាយករដ្ឋមន្ត្រីបានទទួលស្គាល់កំហុសខ្លះក្រោមការដឹកនាំរបស់ខ្លួននេះបើយោងតាមរដ្ឋស្មីកម្ពុជាដែលរាយការណ៍តាមសម្ដីរបស់លោកថាជាការពិតសម្ដេចក៏មានកំហុសវាមិនមែនអត់ទេតែវាក៏មានល្អដែរហើយបើដឹកនាំខុសនោះវាមិនអាចមកជួបជុំគ្នានៅទីនេះបានទេបើតាមកាសែតរដ្ឋស្មីកម្ពុជាលោកនាយករដ្ឋមន្ត្រីថ្លែងអំពីរឿងនេះបន្ទាប់ពីបានអានសារព័ត៌មានមួយ
ដែលរាយការណ៍តែអំពីរឿងអាក្រក់របស់លោកដោយផ្អែកតាមរបាយការណ៍របស់លោក Brett Adam ប្រធានអង្គការ Human Rights Watch រស្មីកម្ពុជាបញ្ចប់អត្ថបទរបស់ខ្លួនដោយសរសេរតាមសម្ដីរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាថាវាជាការកម្រណាស់ដែលអ្នករស់នៅបាន30ឆ្នាំនោះហើយបញ្ហានេះវាទាក់ទងទៅនឹងប្រជាពលរដ្ឋទេនៅលើទំព័រមុខរបស់កោះសន្តិភាពវិញចំណងជើងធំបំផុតរបស់ខ្លួនគឺរបាយការណ៍អវិជ្ជមានបើគ្មានបាតដៃហ៊ុនសែនទេក៏គ្មានកិច្ចព្រមព្រៀងប៉ារីដែរមិនខុសគ្នាប៉ុន្មានពីរស្មីកម្ពុជាឡើយខ្លឹមសារនៅក្នុងកាសែតនេះផ្ដោតជាសំខាន់លើការឆ្លើយតបរបស់លោកនាយករដ្ឋមន្ត្រីកម្ពុជាទៅនឹងរបាយការណ៍របស់អង្គការ Human Rights Watch ដែលនិយាយអំពីចំណុចអវិជ្ជមាននានារបស់លោកហ៊ុនសែនក្នុងការដឹកនាំកម្ពុជាអស់រយៈពេល30ឆ្នាំកន្លងទៅកម្ពុជាថ្មីបានដាក់ចំណងជើងធំៗពីរជួរឲ្យអត្ថបទលើទំព័រមុខរបស់ខ្លួនដែលថាព្រះមហាក្សត្រកោតសរសើរសម្ដេចតេជោហ៊ុនសែនចំពោះការដឹកនាំប្រទេសឲ្យមានសន្តិភាពនិងការអភិវឌ្ឍបើតាមទិនានុប្រវត្តិនេះក្នុងពិធីសំណេះសំណាលជាមួយប្រជារាស្ត្រនៅស្រុកឱរ៉ាល់ខេត្តកំពង់ស្ពឺម្សិលមិញព្រះមហាក្សត្រខ្មែរបានសម្ដែងនូវការកោតសរសើរជាថ្មីម្ដងទៀតចំពោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងភរិយាដែលបានដឹកនាំប្រទេសឲ្យមានសុខសន្តិភាពនិងការអភិវឌ្ឍយ៉ាងឆាប់រហ័សនៅលើទំព័ររបស់កម្ពុជាថ្មីព្រះបាទនរោត្តមសីហមុនីបានមានព្រះរាជបន្ទូលថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានខិតខំដឹកនាំកសាងជាតិនិងជួយថែរក្សាការពារប្រជារាស្ត្រនៅគ្រប់ទីកន្លែងធ្វើឲ្យកម្ពុជាយើងមានភាពរីកចម្រើនរុងរឿងលើគ្រប់វិស័យនិងទទួលបាននូវសេចក្តីសុខសន្តិភាពនិងស្ថិរភាពគ្រប់ប្រការសម្រាប់ភ្នំពេញប៉ុស្តិ៍ភាសាខ្មែរវិញរឿងសំខាន់បំផុតសម្រាប់អ្នកអានរបស់ខ្លួននៅថ្ងៃនេះគឺលោកហ៊ុនសែនទទួលស្គាល់ថាការដឹកនាំ30ឆ្នាំរបស់លោកមិនបានប្រព្រឹត្តទៅដោយគ្មានកំហុសនោះទេកាសែតនេះសរសេរថាថ្ងៃគម្រប់ខួប30ឆ្នាំនៃការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីម្សិលមិញបានធ្វើឲ្យមានការកោតសរសើរផងនិងរិះគន់ផងចំពោះរូបលោកបើតាមភ្នំពេញប៉ុស្តិ៍គេសាទរលោកនាយករដ្ឋមន្ត្រីដែលបានធ្វើឲ្យកម្ពុជាមានសុខសន្តិភាពនិងការអភិវឌ្ឍគួរឲ្យកត់សម្គាល់ប៉ុន្តែគេបន្ទោសលោកហ៊ុនសែនដែលបានធ្វើឲ្យកម្ពុជាប្រឈមនឹងបញ្ហាជាច្រើនផងដែរជាពិសេសបើតាមការរៀបរាប់នៅក្នុងកាសែតវិវាទដីធ្លីការបំផ្លាញធនធានធម្មជាតិអំពើពុករលួយបកពួកនិយមគម្លាតកាន់តែធំឡើងរវាងអ្នកមាននិងអ្នកក្រនិងអំពើអយុត្តិធម៌នៅក្នុងសង្គមឡាក់ដោយឆ្លៀតរំលេចរបាយការណ៍អវិជ្ជមានរបស់លោក Brett Adam ដែលជាប្រធានអង្គការ Human Rights Watch ផងភ្នំពេញប៉ុស្តិ៍រាយការណ៍ថាម្សិលមិញលោកនាយករដ្ឋមន្ត្រីវ័យ62ឆ្នាំនិងដែលបានដឹកនាំប្រទេសតាំងពីឆ្នាំ1985បានថ្លែងថាទាំងល្អនិងអាក្រក់តែងបានកើតឡើងប៉ុន្តែគេត្រូវសម្លឹងទៅក្រោយពេលហ៊ុនសែនក្លាយជានាយករដ្ឋមន្ត្រីនៅពេលសង្គ្រាមស៊ីវិលកំពុងមាននៅឡើយនៅក្នុងប្រទេសនេះភ្នំពេញប៉ុស្តិ៍ក៏បានឲ្យដឹងផងដែរថាម្សិលមិញលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានចុះជួបអ្នកស្រុកបសែតខេត្តកំពង់ស្ពឺលោកបានប្រមាលមើលរបៀបដែលបរិសម្នាក់អាចកាន់អំណាចបានយូរទោះបីជាមានការបោះឆ្នោតជាតិក៏ដោយនៅទីនោះលោកសំរងស៊ីសន្និដ្ឋានប្រាប់អ្នកគាំទ្រថាយុទ្ធសាស្ត្របំបែកបំបាក់ដើម្បីគ្រប់គ្រងរបស់លោកហ៊ុនសែនជាមូលហេតុនៃការបន្តគ្រប់គ្រងអំណាចបានយូរបើតាមភ្នំពេញប៉ុស្តិ៍ប្រធានគណៈបកសង្គ្រោះជាតិបានកំណត់ថាគណៈបកថ្មីដែលផ្ដួចផ្ដើមដោយបញ្ញវន្តខ្មែរនិងការយាងមកដឹកនាំហ៊ុនស៊ិនប៉ិចវិញរបស់ទ្រង់រណរិទ្ធគឺដើម្បីបំបែកសម្លេងគាំទ្ររបស់ខ្លួនហើយបានអំពាវនាវឲ្យអ្នកប្រជាធិបតេយ្យរួបរวมគ្នាដើម្បីយកឈ្នះគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្ញុំនិយាយពីភាសា Chronique bilingue នៅក្នុងនីតិខ្ញុំនិយាយពីភាសានៅថ្ងៃប្រហ័ននេះឆាយហុកភេងសូមរៀបរាប់ជូនលោកអ្នកស្ដាប់អំពីតន្ត្រីដូច្នេះសូមអញ្ជើញស្ដាប់ដូចតទៅប្រិយមិត្តអ្នកស្ដាប់វិទ្យុ RFI ជាទីគោរពមេត្រីរូបកាយរបស់យើងដែលត្រូវការសម្លៀកបំពាក់ការពារភាពអាក្រាតក្តៅរងាយ៉ាងណាខណ្ឌវិញ្ញាណក៏ត្រូវការឲ្យសោតប្រសាទស្ដាប់ភាសាតន្ត្រីដើម្បីលំអនៅអារម្មណ៍ទាំងឡាយទាំងនោះដែរតន្ត្រីជាភាសាពិសេសមួយបែបខ្ពស់ផុតពីការកំដរឬបំពេបំពន់មនោសញ្ចេតនានៃបទជនភាសាតន្ត្រីជាស្រមោលតាមប្រាណយើងតាំងពីការនៅក្នុងផ្ទៃមេដារហូតដល់ពេលចូលក្នុងបច្ឆា Les pêcheurs à la ligne, les promeneurs sur les berges et dans la forêt, les alpinistes, les automobilistes, vous et moi, ils aiment. Nous aimons écouter les sons agréables de la musique. La musique au sens large, c'est tout ce qui touche
agréablement aux oreilles. នៅពេលដែលទារកមិនទាន់កើតនៅឡើយខ្មែរយើងមានប្រារព្ធធ្វើពិធីចងសម្រោងគឺបួងសួងពពួកទេវតាឲ្យថែរក្សាទារកឲ្យគង់វង្សនៅក្នុងផ្ទៃភ្លេងលេងបទចងសម្រោងនៅពេលដែលលើកដង្វាយបង្អែមចំអាបដាក់នៅមុខអាសនៈព្រះពុទ្ធបដិមាគេមានលេងភ្លេងកងសោយបំពេពេលសែបសោយលុះដល់ពេលចប់ពិធីគេលេងបទអុំទូកដើម្បីជូនដំណើរទេវតាព្រះឥន្ទព្រះព្រហ្មនិងខ្មោចរារងទាំងឡាយត្រឡប់ទៅវិញ Il y a un genre de musique qui existe par elle-même dans la nature et par la nature. Ce sont les chants d'oiseaux, les bruissements de feuilles mélangés au sifflement du vent, les percussions des flots successifs d'eau dans la rivière. Cependant, le vent souffle par intermittence et les oiseaux chantent par moments. Au milieu de tout cela, il y a le silence. រីឯពិធីកាត់សក់ទារកដែលទើបនឹងមានអាយុ1ខែឬ2ខែទៅតាមចំណង់ចំណូលរបស់ក្រុមញាតិគ្រួសារដំបូងឡើងនៃពិធីនេះអ្នកភ្លេងលេងបទហោមរោងដើម្បីអញ្ជើញគ្រូមកជាអធិបតីនៃមង្គលទី1ប្រចាំជីវិតនៃទារកនេះ Il y a dans la synthèse artificielle des sons la syncope et le contretemps. Quant à la synthèse universelle, c'est l'art de mélange des sons et de la nature par la nature elle-même. Citons quelques exemples. Le son commence sur un temps faible et continue sur un temps fort, on dit la syncope. C'est le grondement d'une chute d'eau, faiblement mélodieux au loin, qui devient assourdissant de plus près. Parfois, le son commence sur un temps faible, mais se poursuit par un silence, on dit contretemps. Le chant d'oiseau est de cela. នៅជំនាន់ដើមស្ត្រីខ្មែរគ្រប់ការពេញក្រមុំបន្ទាប់ពីចូលមលុបអស់មួយរយៈកាលគេធ្វើពិធីចេញមលុបដែលនៅក្នុងឱកាសនោះមានធ្វើពិធីតូចមួយហៅថាពិធីទៅរកលក្ខក្នុងព្រៃដោយមានលេងបទអុំទូកកំដររកលក្ខបានហើយគេយកវាមកបុកក្នុងត្បាល់ដោយមានភ្លេងកំដរបទជៀសស្រូវលក្ខដែលគេស្ងោរចេញពណ៌ក្រហមអាចារ្យយកលក្ខទៅលាបលើធ្មេញកូនស្រីព្រមទាំងជូនពរឲ្យនាងនឹងទៅជាស្រីគ្រប់លក្ខចង្វាក់ភ្លេងលេងកំដរនៅបទស្មោង Dans un auditorium, au salon de son domicile ou dans la salle obscure du cinéma, l'homme accomplit un rite d'écoute de la musique, silencieux et méditant. Un peu comme l'écoute de la nature lors d'une promenade. En effet, il est important d'harmoniser le rythme du microcosme de notre petite vie avec le rythme du macrocosme de l'univers nature. Cependant, dans la discothèque, on a tendance à gesticuler à outrance au son de sa musique à elle. នៅក្នុងពិធីចេញមលុបដដែលនេះគេមានធ្វើពិធីបង្វិលពពិលនិងចងដៃដោយពេលរៀបមង្គលការដែររីឯភ្លេងកំដរគឺបទជុំក្រែនិងបាយខុនចងដៃបន្ទាប់ពីចុងបញ្ចប់ខ្មែរយើងប្រារព្ធធ្វើពិធីចាំពេលលាសំពះព្រះអាទិត្យមុននឹងចូលក្នុងបន្ទប់វិញភ្លេងលេងកំដរគឺបទផាត់ពពកចាប់ពីថ្ងៃបញ្ចប់ពិធីចេញមលុបស្ត្រីកមុំអាចចេញដើរត្រាច់ចរដូចធម្មតាវិញបាន Vu sous l'angle utilitariste, on peut dire que la musique rassemble, qui se ressemble s'assemble. La musique devient dès lors un symbole d'une communauté culturelle, voire spirituelle. Elle arrange les mœurs et ordonne à l'esprit humain de feindre le silence intérieur. បាទស្ដីអំពីពិធីដង្ហែកូនកំលោះចូលរោងការវិញគេលេងភ្លេងកំដរបទចៅព្រាមជាលុះដង្ហែមកដល់របងផ្ទះខាងស្រីភ្លេងលេងបទរបងរមាសដើម្បីសុំផ្លូវចូលនៅក្នុងរោងកូនកំលោះក្រុមតន្ត្រីធ្វើវិធីវិញខ្សែសម្រាប់ឧបករណ៍តន្ត្រីត្រចាប៉ីលាក់ភ្លេងលេងបទហោមរោងនិងបទអង្គររាជសាច់ភ្លេងសុទ្ធហោមគឺជាពាក្យបាលីមានន័យថាការបូជា L'utilitarisme, voire la fonctionnalité de la musique, est diverse et variée. Elle existe dans chaque domaine d'activité. La musique militaire encourage, l'hymne national engage, la musique de démarrage d'une émission dite jingle annonce, la musique folklorique préserve les traditions et les usages.
ក្រុមតន្ត្រីក៏រមែងប្រារព្ធពិធីសំពះគ្រូតន្ត្រីដោយអញ្ជើញប្រលឹងគ្រូបាត់ជាយរីឯភ្លេងកំដរចាប់ផ្ដើមបទហោមរោងដើម្បីនិមន្តអញ្ជើញបន្ទាប់មកលេងភ្លេងបទខ្លោងធំអញ្ជើញគ្រូធំបទកន្សែងក្រហមអញ្ជើញគ្រូបន្ទាប់បទកងសោយអញ្ជើញសេបសោយភោជនាហារនិងបទសំពៅថយនៅពេលដកស្ពកបន្ទាប់ពីសេបសោយចុងបញ្ចប់គឺបទអុំទូកដើម្បីជូនដំណើរអស់លោកត្រឡប់ទៅវិញ Il est rare pour les Khmers de commencer une cérémonie sans musique. Lors du mariage, on met en scène des palabres des parents qui accordent la main de la fille à son promis. Pendant la crémaillère, c'est invoquer les esprits tutélaires du lieu par la force incantatoire de la musique et des chants appelés krompeli. Sur le ring, les boxeurs esquissent les salutations accompagnées de la musique dite klankheid. នៅក្នុងពិធីសំពះគ្រូតន្ត្រីនេះប្រសិនបើមានរូបមេមត់សម្រាប់ឲ្យគ្រូមកសន្តិដ្ឋគេមានលេងភ្លេងច្រើនបទទៀតសម្រាប់ខ្មោចនីមួយៗដែលមកសន្តិដ្ឋមានបទនាងតៃបទតំតូចបទកំប៉ោបទសំពងសក់ធំបទភ្នំស្រួចបទមលុបដូងឡា Rite et folklore sont ici inséparables. La musique comme moyen de communication est incontournable. Dans ce registre,Elle n'est ni accompagnement ni instrument. Elle est la méditation, la médiation même entre la monotonie des paroles incantatoires et la solennité requise des grandes occasions. J'appellerai cette musique musique de raison par opposition à la pollution musicale. ក្នុងផ្នែកកីឡាចំបាប់ដែលគ្មានការរើសគូប្រកួតជាមុនបន្ទាប់ពីបទបើកឆាកដើម្បីរងចាំការជួបជុំគ្នាអ្នកភ្លេងលេងបទបកជែកដែលជាសញ្ញានៃការផ្ដើមរើសគូចំបាប់បន្ទាប់មកភ្លេងលេងបទទីទុយយំញាប់រន្ថើនជាងបទបកជែកដើម្បីអន្តងកីឡាករដែលរារែកលុះមានគូចំបាប់ហើយគេប្រគំបទវាយលេងក្នុងពេលកំពុងប្រយុទ្ធចំបាប់កីឡាករដែលមានព្រៀបលើគូចំបាប់របស់ខ្លួនលើកជើងផុតពីដីភ្លេងលេងបទទុនសាយបាក់ជើង J'ai écouté une médiation musicale intitulée Jazz encore. Il est vrai que dans le même morceau de musique, Jazz encore illustre l'intrusion des sons jazz aux côtés des instruments avant khmer. À cet égard, la construction de la polyphonie nuit énormément à l'harmonie musicale. បើស្ដីអំពីគេហដ្ឋានដែលមានតម្កល់សពមុននឹងយកទៅបូជាភ្លេងលេងបទត្រៃលក្ខមានកងធំ2និងស្គរធំ1ដែលជាតំណាងអនិច្ចំទុក្ខំអនត្តាតន្ត្រីករទាំង3ស្លៀកពាក់ពណ៌សហើយអង្គុយទល់ខ្នងគ្នានៅពេលប្រគំបទត្រៃលក្ខនេះ Ce style musical se focalise plus sur la production d'un son dit jazz encore que sur l'art de mélange harmonieux des sons. En lieu et place de la performance, jazz encore est perforant, tympans sensibles s'abstenir. S'il paraît exact que la musique contribue à lutter contre les effets du vieillissement cognitif, force est de souligner que la musique et les formes de sa perception sont les mamelles de l'échec ou de la réussite du compositeur. លុះយើងបានយល់នៅបច្ច័យដ៏ល្អរបស់តន្ត្រីដែលជាស្រមោលអន្ទោលតាមប្រាណយើងតាំងពីក្នុងអូតូម្ដាយរហូតដល់ផ្សែងភ្លើងចុងក្រោយយើងមានមោទនភាពជាអនេកដោយខ្មែរមានបេតិកភណ្ឌសិល្បៈមួយគឺតន្ត្រីដែលជាអច្ឆរិយភាសាភ្ជាប់មនុស្សទេវតាប្រែតខ្មោចគ្រូបាអាចារ្យឲ្យទទួលស្ដាប់បានដូចគ្នានេះជាលក្ខណៈពិសិដ្ឋនៃតន្ត្រីខ្មែរដែលខ្មែរត្រូវរក្សាទុកជាមរតកតរៀងទៅ
វិទ្យុបារាំង AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង 7 ព្រឹកដល់ម៉ោង 8 យប់ ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង 7 ដល់ម៉ោង 8 ថ្ងៃរសៀលពីម៉ោង 1 ដល់ម៉ោង 2 ពេលយប់ពីម៉ោង 7 ដល់ម៉ោង 8 សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុ និងកំពង់ចាម ស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹង លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅរសៀលនេះបានឈានដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់លោកអ្នកនាងដែលបានបើកស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរបស់វិទ្យុយើងសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីព័ត៌មានរយៈពេល1ម៉ោងសាជាថ្មីនៅយប់នេះដោយនឹងចាប់ផ្ដើមផ្សាយចាប់ពីវេលាម៉ោង 7 រហូតដល់ម៉ោង 8 យប់និងដែលជាការរៀបចំជូនដោយនាងខ្ញុំរដែរហើយចាប់ពីវេលាម៉ោង 2:30 នាទីរសៀលនេះតទៅលោកអ្នកនាងនឹងបានស្ដាប់នៅកម្មវិធីព័ត៌មានខ្លីអរគុណរ៉ូសាដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅខណៈពេលនេះនាងខ្ញុំសួងសុភារីរួមនឹងសក្តិទាំងអស់របស់វិទ្យុបារាំងអន្តរជាតិ AFE សូមអរគុណនិងសូមជម្រាបលា À la peau couleur du soleil, elle a le secret des abeilles. Elle sait comme លោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសាបារាំង